អាកម្មវិធីជិះលើកប៉ាល់លើកប៉ាល់លើកប៉ាល់កន្លងហ្នឹងកន្លងលើកប៉ាល់ហ្នឹងខ្ចល់ចាឡាក្រុមទេស៊ីថៃក្រុមទេស៊ីខ្មែរក្រុមទេស៊ីលាវក្រុមទេស៊ីអាភូមិក្រុមទេស៊ីសិង្ហបុរីក្រុមទេស៊ីម៉ាឡេអូមានអ្នកមុតទឹកអូសบายមេងមេងក៏លេងទឹកនាំអ្នកថតរូបអូថតទៅក្រៅប្រមាណនេះលេងលើកំបាំងការធាតតិចតិចជុំថតរូបសบายតាមតែខ្មែរវត្តតែជនជាតិណានេះ7 8ជាតិសាសមក7 8ជាតិសាសអូបាទហើយយើងធ្វើដំណើរពីម៉ាឡេស៊ីទៅសិង្ហបុរីវិញដល់មិញយើងធ្វើដំណើរពីសិង្ហបុរីម៉ាឡេស៊ីហើយយើងត្រឡប់ទៅសិង្ហបុរីវិញ